តាមខាងឆ្វេងដៃខ្ញុំនោះនោះហើយជាផ្លូវសម្រាប់យើងទៅផ្សារឬទីរួមស្រុកទីរួមខេត្តទីរួមខេត្តពោធិ៍សាត់ហើយយើងស្រឡឹងមើលទៅឃើញបាទបងប្អូននេះហើយជាទស្សនភាពនៃកន្លែងសួនច្បារជាប់នឹងស្ទឹងពោធិ៍សាត់បងប្អូនកលេចមើលទៅខាងនោះក៏ឃើញមានបងប្អូនយើងកំពុងតែហាត់ប្រាណទាំងក្មេងទាំងចាស់នៅលើសួននៅតែម្ដងបងប្អូនហើយកន្លែងបរិវេណនេះឃើញថាធំទលាយបងប្អូនសម្រាប់បងប្អូនដែលអ្នកនៅក្បែរទីរួមខេត្តនេះគាត់អាចមកហាត់ប្រាណឬក៏កំសាន្តលេងដោយរបៀបនៃការហាត់ប្រាណរបស់គាត់មានច្រើនបែបមានវាយសីមានទាត់បាល់ទៅអីឬក៏អង្គុយហូបអាហារនៅលើនេះបានហើយយើងមើលចាក់ស្ដែងនៅទីនេះបងប្អូនស្រឡឹងមើលទៅគឺអត់ឃើញមានសម្រាមអីទេអញ្ចឹងយើងចាត់ទុកបានថាជាកន្លែងស្អាតមួយហើយក៏អរគុណដែលបងប្អូនប្រជាពលរដ្ឋគាត់មកកម្សាន្តនៅទីនេះគាត់ទុកដាក់សម្រាមបានល្អហើយបងប្អូនស្រឡឹងមើលទៅនៅខាងនោះតាមខាងឆ្វេងដៃខ្ញុំនោះនោះហើយជាផ្លូវសម្រាប់យើងទៅផ្សារឬទីរួមស្រុកទីរួមខេត្តទីរួមខេត្តពោធិ៍សាត់ហើយយើងស្រឡឹងមើលទៅឃើញសួនច្បារអូមជាមួយនឹងភ្លើងដែលគេតុបតែងទៅតាមបង្គោលភ្លើងគឺក៏មានភាពស្រស់ស្អាតវាធ្វើឲ្យមានភាពតាក់ទាញមួយកម្រិតទៀតសម្រាប់នៅក្បែរនឹងស្ទឹងពោធិ៍សាត់នេះតែម្ដងបងប្អូនហើយសម្រាប់នៅខាងនោះខាងមុខនោះបងប្អូននេះខាងជាប់នឹងផ្លូវហ្នឹងក៏ឃើញមានហាងមានម៉ាតអីលក់ចំណីអាហារបងប្អូនដែលមកហាត់ប្រាណលេងនៅពេលនេះគឺមិនខ្វះអ្វីហូបទេអាចចូលម៉ាតលេងកម្សាន្តផងអាចមើលទេសភាពជុំវិញនឹងបរិយាកាសល្អមែនទែនស្មានទៅជាបងប្អូនវេលាស្មាននេះប្រហែលជាខ្ទង់ម៉ោង8ជាងម៉ោង7ជាងបងប្អូនកលេចមើលទៅខាងឆ្វេងដៃបើយើងមើលចាក់ទៅខាងស្ពានឬក៏ខាងថ្នល់វិញយើងកលេចទៅក៏ស្អាតដែរបងប្អូនឃើញសួនសួនច្បារស្មៅលម្អទៅហើយលាយជាមួយនឹងភ្លើងនៅតបតែងនេះគឺកាន់តែលើកសម្រស់មួយផ្នែកទៀតឲ្យស្រស់ស្អាតតែម្ដងបងប្អូនកន្លែងនេះយើងសង្កេតមើលឃើញថាមានភាពស្ងប់ស្ងាត់ល្អហើយក៏បរិយាកាសល្អមែនទែនសម្រាប់បងប្អូនយើងនៅចិត្តនឹងស្ទឹងពោធិ៍សាត់នេះសម្រាប់ឲ្យបងប្អូនយើងមកហាត់កំប្រានផងមករំហែអារម្មណ៍ឬក៏អាចសម្រាកលេងជជែកជជែកលេងគ្នាបាននៅទីនេះបងប្អូនជាប់នឹងស្ទឹងតែម្ដងបងប្អូននេះហើយជាទស្សនភាពនៅលើសួនច្បារឬក៏គេហៅថាជាប់នឹងស្ទឹងពោធិ៍សាត់ទស្សនភាពជារួមពីក្រុមការងារខ្ញុំបានផលិតទស្សនភាពជូនបងប្អូននៅមាត់ស្ទឹងពោធិ៍សាត់ឬក៏សួននៅជាប់មាត់ស្ទឹងពេលនេះក៏ឈានដល់ទីបញ្ចប់បើសិនជាមានកំហុសខុសឆ្គងដោយប្រការណាមួយសូមបងប្អូនខន្តីអភ័យទោសពេលនេះក្រុមការងារនិងខ្ញុំបាទក៏សូមអរគុណសូមគោរពលា bye bye ជួបគ្នានៅវីដេអូក្រោយ I don't ever slow up, no, I don't take shit. I got no love for the fakeness. If you wanna play tough and wanna hate this, I'll always show up. I don't ever slow up, no, I don't